មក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 ខ្ញុំឲ្យមើលរថយន្តមួយរថយន្តមួយអឺ Alpha Alpha ម៉ាស៊ីន V6 3ចុច3ចុច3.5ស្តុបរបស់វាគឺស្អាតហ្មងស្អាតនេះមើលខាងក្នុងវាខាងក្នុងវាពណ៌ខ្មៅរួមដោយស្កុតអឺស្តុប auto ទាំងពីរទាំងទាំងសងខាងមើលដូចដូចអ្នកធំនេះចង្កូតរបស់វាភ្លើងសងខាងកន្លែងចុចកន្លែង start វាស្អាតស្អាតមែនទែនមានអេក្រង់ធំទូលាយចង្កឹះលេខ auto play ចាក់ Bluetooth ខាងក្រោយមានកៅអីបើកចុះបើកឡើងហើយនឹងអឺចង្កូតវា auto ចង្កូត auto ទៀតបញ្ឆេះដោយបេតុងមានមានច្រើនច្រើនមែនទែនស្អាតតែម្ដងកម្មនិយាយទៀតមានកម្មនិយាយកញ្ចក់បិទ auto ទៀតនេះកុងតាក់បិទបើករបស់កៅអីអឺ set set កៅអី set កៅអីមួយចុច set កៅអី1 2 3 set កៅអីនៅពេលដែលបងប្អូនចង់អង្គុយស្រួលបងប្អូនគ្រាន់តែចុច set វាទៅតើចំណុចមួយណាដែលបងប្អូនត្រូវការមានទទួលទៀតមានទទួលហើយមានអឺសេរីម៉ាស៊ីនត្រជាក់មុខក្រោយសេរីម៉ាស៊ីនត្រជាក់មុខក្រោយស្អាតមែនអឺកញ្ចក់ទ្វារសងខាងមុខក្រោយគឺបើកដោយ auto តម្លៃវាសមរម្យបងប្អូនហើយនេះអឺអង្គុយកៅអីកណ្ដាលហ្នឹងគឺមានទាំងបេតុងសេរីបិទបើកឆ្វេងស្ដាំខ្យល់ត្រជាក់ខ្យល់ក្តៅគឺមានទាំងអស់មានតុឲ្យយើងសម្រាប់ធ្វើការញ៉ាំអាហារអង្គុយនិយាយគ្នាជជែកគ្នាបានទៀតច្រើនហើយមាន eco mode មានអឺប្រេងសាំងមានអ្វីអ្វីគឺមានសពបែបសពយ៉ាងច្រើនបាទតម្លៃប៉ុណ្ណេះសមរម្យបងប្អូន។